ងៃនេះពួកខ្ញុំបង្ហាញពីឈុតក្រៃឆាកមួយដែលតែចាញ់រង្វាន់ឲ្យពុកម៉ែបងប្អូនដែលត្រូវរង្វាន់ពី FIFA ចឹងណាចានឹងចាបងស្រីខ្ញុំទៅ Netflix សោះមុននឹងទៅដើរម៉ូតសិនចាស្រីវិជាងកាយសិនគេកាត់ខ្ញុំ Jessica គឺជាស្រីស្អាតប្រចាំក្រុមមុនគេថាអូយតែនឹងងត់ដូចជាជាធាក់គេណាអ៊ីចឹងមកចាំងផងយកតែជិះបោកញ៉ៃតែជិះកាយប៉ិនឆោតដល់អញ្ចឹងអត់ទេដសានេះវាហូបពីក្លឹបហ្មងអូយក្លឹបហ្មងអញ្ចឹងទីវាវ៉ាទុកណាចាកញ្ញាឈូរត់សើមុតកោណាចិត្តតាញញឹមចាគេបែបសុភីអញ្ចឹងចាគេមិនដូចគ្នាស្រីពេកទេចាទៅណាកសៅអឺបងកាមេរ៉ាជាមួយចេះពីចឹងតានៅព្រោះសង្ហារបស់យើងចាចៃធ្លាក់ខ្វាកខ្វាសិពុយចាញញឹមភ័យអីភ័យអូចាកញ្ញាមនេះសំពាក់ម៉ាសិនកុំឲ្យគេឃើញមុខចាំទៅដល់កន្លែងចាប់បង្ហាញសម្រាប់ចាប់បានម្អូននេះអត់តែរីទេដើម្បីបានចាញ់វនគេងឯងចាយើងកាចាអូងបោឌីសាគេប្រអងឲ្យសូមដៃពកក្ហមជាមួយជើងពកខ្មៅនេះចៅអត់ទេរ៉ាំខ្វះគេចាវនិងខ្ញុំវិញចាខ្វួរហោះចិត្តវិជាងកាយខ្វួរទៅយូរទៅដល់កន្លែងណាក៏ស្អាតដែរចាវិនិច្ឆ័យសេណាត់គេណាដាក់វិជាងកាយប៉ុណ្ណឹងទៅជិងនិងណាត់ទៀតចាវិញទៅវិញវោវទៅប៉ះរបស់គេចាចាបងសនៀងណាត់ទៅធំស្លាប់ចាឥឡូវនេះគាត់ពេញកលាស់ហើយគាត់សង្ហាណាក៏អត់ភ្លេចសេអាស្រ័យដៃពីរនឹងទីត្បន់ហ្នឹងហើយចាឥឡូវមុនទៅចូលសិបចាក្តៅណាលោកអើយឈរចាំឡានគេឡើងចុកចុកជើងនេះគឺថាម៉ាម៉ានៅមួយម៉ោងទៀតចាមិនតាន់ឃើញកន្លែងគេដែលអ្នកជិះចុះឡានមកសោះចាឥឡូវនេះពួកយើងពងភិសាគ្នាថាតដល់នោះយើងត្រូវធ្វើអីចឹងណាចាឥឡូវនេះពងរណាំរបស់យើងរៀងកាត់អីអីដឹងទេចាតអូនទៅលិចលោមតែខ្លាចក៏អត់ទនោមទៅខ្លាចគេតបាចាឥឡូវនេះគេបាក់ឡានឲ្យនេះខ្ញុំហើយនេះខ្ញុំចូលទៅមុនគេចាដូចជំទាវចឹងណាតលីអីលើកនេះតលីតលីអីអូយ៉ាងណាអូយអូយពីអ្នកប្តីពីអ្នកនេះដឹងមិនអីអត់លុយគេថាម៉ែអូនហ្នឹងឈីឈូតនេះថាអត់ស្អីចេះមកចេះកអញ្ចឹងលាក់ពូតមែនលាក់ពូតលាក់ពូតដែរចាហួយចូលមកហើយគេតែញ៉ាំចិត្តអាហារអញ្ចឹងអូម៉ែអូនគ្រប់ទឹកអ្ហ៎គ្រប់លក្ខណៈនេះពេកពេកមកគេអញ្ចឹងគ្រប់លក្ខណៈពេកឆេងឥឡូវនេះបានមកដល់កន្លែងចាញ់វ៉ាន់ហើយអូយមកដៃខ្ញុំឡាខកថតចឹងឡាតយាចាចុះជួយគតុបគ្នាណាស់ម្ដងចាសាប់វិជាងកាយខ្វួរខ្វួរឲ្យដីផងហ្នឹងខ្លាចផងចាខ្លាចកែចេះគឺខិតក៏ជឿតែម្ដងចាឥឡូវពួកយើងចុះឲ្យបានត្រៀមខ្លួនរីករាល់អស់ហើយនៅតែជុំគ្នាដើរទៅតែម្ដងចាឥឡូវនេះពួកខ្ញុំហៀបអត់ណាស់មួយតែមកខ្ញុំមកលោករើសលេងលេងជើងវិញបន្តពីស្អាតជាមួយនឹងលេលីហើយបន្តិចទៀតអាចនឹងហាមមួយខែក្រោយឬក៏ពីរខែក្រោយមុខយើងឡើងមុនហាលួយលឹះដើមហើយនេះប្រកាសឡើងទៅពលីណាហើយអត់ទៅផ្ទះទៅអីនៅដែរហ្នឹងនេះអត់ចាំមើលប្រុសនៅណងស្អាតដូចព្រៃចៃរង្វាន់គេម្ដងតែខ្លួនខ្មោចមិនស្អាតនេះខ្មាត់ជើងនឹងឯងអាបិសាចខឹងណាស់អានេះបែសាច់មែនខ្ញុំតមមកដល់ហៅអឺចៅអូយអូយមកឃើញអូកំបាំងគេឃើញអូគេឃើញគេឃើញតែមែនណាឈួតដូចគាត់ទេឃើញគាត់អើហ្នឹងហ៎